នោះគេថាថ្ងៃនេះធាតុអាកាសក្តៅពេលមានពពកច្រើនបាំងព្រះអាទិត្យខ្យល់មិនសូវក្តៅគេថាថ្ងៃនេះធាតុអាកាសត្រជាក់ស្រួលពេលមានពពករះខ្យល់បក់ពពករសាទគេថាថ្ងៃនេះមានខ្យល់ពេលមេឃខ្មៅងងឹតពពកខ្មៅក្រាស់បាំងព្រះអាទិត្យគេថាទឹកភ្លៀងហើយដូចនេះធាតុអាកាសប្រែប្រួលមិនទៀងជួនក្តៅជួនត្រជាក់ជួនភ្លៀងជួនខ្យល់ ពន្លឺនិងកម្ដៅព្រះអាទិត្យតើព្រះអាទិត្យធ្វើឲ្យធាតុអាកាសប្រែប្រួលឬមិនដេចព្រះអាទិត្យកម្ដៅផែនដីទឹកខ្យល់និងវត្ថុផ្សេងផ្សេងទៀតពន្លឺព្រះអាទិត្យធ្វើឲ្យធាតុអាកាសក្ដៅពេលពន្លឺព្រះអាទិត្យថយចុះធាតុអាកាសក៏ចុះប្រជាអគេវាស់កម្ដៅនិងនៃបរិយាកាសបានដោយប្រើឧបករណ៍ឈ្មោះ សីតុន សីតុណ្ណា សីតុនណាមៈសីតុនហមាត សីតុណ្ហមាត្រ។